សម្រាប់អ្នកដែលជិះព្រួសបាទមិនថាព្រួស0ប្រហែលទេបងប្អូនចង្កឹះលេខបាទចង្កឹះលេខខ្ញុំតែងតែបញ្ជាក់ឲ្យថាលេខ D នេះគឺសម្រាប់ទៅគ្រប់ស្ថានភាពផ្លូវបាទផ្លូវណាក៏ប្រើលេខ D ដែរហើយលេខ N សម្រាប់រុញទៅមុខទៅក្រោយបាទរុញទៅមុខទៅក្រោយហើយលេខ R គឺសម្រាប់ថយក្រោយចំណែកលេខ B នេះគេប្រើសម្រាប់តែចុះទួលទេបងប្អូនបាទគេប្រើសម្រាប់តែយើងចុះទួលតែមួយមុខគត់បាទអត់មានប្រើសម្រាប់វ៉ាជែងឬក៏សម្រាប់ឡើងទួលទេណាប៉ុន្តែសម្រាប់ Pro 010បងប្អូនចង់វ៉ាជែងបងប្អូនអាចចុច power mode បានបាទចុច power mode បានបាទពេលដែលយើងចុច power mode ទៅវារៀងស្ទុះបាទវារៀងសន្ទុះកើនជាងមុនអញ្ចឹងបើយើងចង់វ៉ាជែងយើងប្រើ power mode បាទប្រើ power mode ដើម្បីឲ្យវាបង្កើនកម្លាំងណានេះ power mode ឲ្យវាបង្កើនកម្លាំងហើយលេខ B នេះគឺយើងប្រើសម្រាប់បញ្ចុះចំណោតរៀងខ្ពស់ខ្ពស់ឯងបាទវាដូចអាម៉ូតូចង្កឹះលេខអញ្ចឹងណាបាទបើយើងដាក់លេខ1ទៅវាប្រើលេខទីទប់ប៉ុន្តែម៉ូតូចង្កឹះលេខលេខ1នោះវាតាំងកម្លាំងតាំងជួយទប់ប៉ុន្តែអាលេខឡានអូតូនេះអត់ចឹងទេបងប្អូនបាទលេខ B នេះសម្រាប់ចុះទួលទេអញ្ចឹងបងប្អូនកុំយល់ច្រឡំបាទបញ្ជាក់។